ទសរេចញជនចិត្តមិត្ត្រៃបើតាមលិខិតរបស់ក្រសួងអប់រំដល់បណ្ដាញព័ត៌មាន Freshnews ទៅតទៅបាននៅរសៀលថ្ងៃទី23ខែសីហាឆ្នាំ2022បានឲ្យដឹងថាលោកបណ្ឌិតសភាជាចាហុងជុនរុនរដ្ឋមន្ត្រីក្រសួងអប់រំបានសម្เร็จពញ្ញាបាលដំណើរការឆ្នាំសិក្សា2021-2022ដល់ថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2022វិញ បណ្ឌិតសភាចាហងជួនអរ៉ុនរដ្ឋមន្ត្រីกระทรวงអប់រំយុវជននិងកីឡាបានសម្ដែងឲ្យមានការពន្យាពេលដំណើរការឆ្នាំសិក្សា2021-2022ដែលកាលគ្រោងនឹងបញ្ចប់នាថ្ងៃទី31ខែតុលាទៅដល់ថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2022វិញនេះបើតាមលិខិតរបស់លោករដ្ឋមន្ត្រីភ្នែជួនប្រធានមន្ទីរអប់រំរាជធានីខេត្តដែលបណ្ដាញ program Fresh News ទៅទទួលបាននៅថ្ងៃទី23ខែសីហា ការបញ្ជាពេលនេះត្រូវបានលោករតមន្ត្រីបញ្ជាក់ថាដោយសារដំណើរការរៀននិងបង្រៀនក្នុងឆមាសទី1មិនសូវរលូនពលគឺសិស្សបានរៀនតែពីកម្ដារពេលប៉ុណ្ណោះចំពោះមហាវិសកម្មការឆ្នាំ2021-2022ចាប់ពីថ្ងៃទី1ដល់ថ្ងៃទី31ខែធ្នូឆ្នាំ2022ដែលបានដំណើរការគិ្រស្ថានសិក្សាឆ្នាំសិក្សា2022-2023ក្រសួងនិងជិញសិក្ដីណៃនោមថ្មីបុរីមេកុងឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅ boray mekongland ផ្ដោតជីវិតរេចរាយនិងជោគជ័យនៅទីនេះ